ក្រៃមន្ត្រីខ្លួនមិនច្បាស់ពីតួនាទីក៏បបោរំលឹកមិនអោយពិន័យពលរដ្ឋដោយគ្មានវិក័យប័ត្រអគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបការក្លែងបន្លំហៅកាត់ថាកបមនៃក្រសួងពាណិជ្ជកម្មនៅព្រឹកថ្ងៃទី11ខែមិថុនាឆ្នាំ2024នេះបានចេញសារាចរណែនាំជាច្រើនចំណុចដល់មន្ត្រីទូទាំងរាជធានីខេត្តដែលស្ថិតក្រោមអគ្គនាយកដ្ឋានខ្លួនកុំឲ្យប្រព្រឹត្តផ្ទុយពីតួនាទីគ្មានក្រមសីលធម៌វិជ្ជាជីវៈដែលពីនៃពលរដ្ឋប្រព្រឹត្តខុសដោយគ្មានវិក័យប័ត្រត្រឹមត្រូវអគ្គនាយកដ្ឋានកបបបញ្ជាក់ថាដើម្បីធានាបាននូវការអនុវត្តទូនាទីនិងភារកិច្ចប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលគណៈនាយកដ្ឋានសូមណែនាំយ៉ាងម៉ឺងម៉ាត់ឡើងវិញដល់ថ្នាក់ដឹកនាំនិងមន្ត្រីគ្រប់លំដាប់ថ្នាក់នៃសាខាកបបរាជធានីខេត្តអនុវត្តឲ្យបានជាដាច់ខាតនៅគោលការណ៍3ចំណុចធំៗគោលការណ៍ទាំងនោះរួមមានទី1អំឡុងពេលអនុវត្តភារកិច្ចមន្ត្រីនៃអគ្គនាយកដ្ឋានកបបទាំងអស់ត្រូវប្រកាន់ខ្ជាប់នៅក្រមសីលធម៌និងវិជ្ជាជីវៈទី2ក្នុងសកម្មភាពចុះត្រួតពិនិត្យទីផ្សារឬទីតាំងលក់ប្រសិនបើរកឃើញនៅបទល្មើសណាមួយកើតឡើងក្នុងទ្រង់ទ្រាយតូចតាចហើយបទល្មើសនោះមិនប៉ះពាល់ដល់សុខភាពសុវត្ថិភាពឬមិនបង្កឲ្យមានពិការភាពឬបាត់បង់អាយុជីវិតដល់អ្នកប្រើប្រាស់ត្រូវអនុវត្តវិធានការអប់រំណែនាំអំពីគោលការណ៍នៃច្បាប់នឹងទោះបញ្ញត្តិនានាជំនួសឲ្យវិធានការពិន័យអន្តរការមួយយ៉ាងវិញទៀតករណីរកឃើញនៅបទល្មើសណាមួយកើតឡើងក្នុងទ្រង់ទ្រាយធំហើយបទល្មើសនោះมันប៉ះពាល់ដល់សុខភាពសុវត្ថិភាពឬបង្កឲ្យមានពិការភាពឬការបាត់បង់អាយុជីវិតដល់អ្នកប្រើប្រាស់ត្រូវអនុវត្តវិធានការពិន័យអន្តរការស្របតាមបែបបទនិងនីតិវិធីដែលបានកំណត់ដោយប្រកាសអន្តរក្រសួងជាដាច់ខាតអគ្គនាយកដ្ឋានបន្ថែមថាទុយទៅវិញករណីរកឃើញបទល្មើសណាមួយដែលបានបង្កឲ្យប៉ះពាល់ដល់សុខភាពសុវត្ថិភាពបង្កឲ្យមានពិការភាពឬការបាត់បង់អាយុជីវិតដល់អ្នកប្រើប្រាស់មន្ត្រីអគ្គនាយកដ្ឋានកបបដែលទទួលបាននីតិសម្បទាជាមន្ត្រីនគរបាលយុត្តិធម៌ឬនគរបាលយុត្តិធម៌ត្រូវអនុវត្តទណ្ឌកម្មដែលត្រូវបានបញ្ញត្តិដោយច្បាប់និងបទបញ្ញត្តិពាក់ព័ន្ធជាធរមានដោយឡែកចំណុចទី3មន្ត្រីរូបណាដែលអនុវត្តវិធានការពិន័យអន្តរការដោយពុំមានចេញវិក័យប័ត្របង់ប្រាក់ពិន័យអន្តរការនិងបង្កាន់ដៃបង់ប្រាក់ឲ្យបុគ្គលល្មើសនឹងត្រូវទទួលរងនូវទណ្ឌកម្មស្របតាមច្បាប់ស្ដីពីសហលក្ខន្តិកៈមន្ត្រីរាជការស៊ីវិលនៃប្រជាណាចក្រកម្ពុជាគូគាត់សម្គាល់ថាការចេញសារាចររបស់អគ្គនាយកដ្ឋានកបបនាពេលនេះជួនចំពេលមន្ត្រីកបបចំនួន5នាក់នៅខេត្តកំពង់ឆ្នាំងប្រព្រឹត្តផ្ទុយពីច្បាប់ប្រមូលលុយពីអាជីវករលក់គ្រឿងក្រអូបនៅផ្សាររមាសស្រុកទឹកផុសហើយត្រូវក្រសួងពាណិជ្ជកម្មប្រកាសដាក់ទណ្ឌកម្មខាងវិន័យយ៉ាងតឹងរឹងកាលពីថ្ងៃទី8ខែមិថុនាឆ្នាំ2024សូមជម្រាបថាអគ្គនាយកដ្ឋានកបបមានតួនាទីនិងភារកិច្ចការពារសុខភាពសុខុមាលភាពនិងផលប្រយោជន៍ជូនប្រជាពលរដ្ឋព្រមទាំងទប់ស្កាត់នៅរាល់សកម្មភាពឬអំពើទាំងឡាយណាដែលមិនសុចរិតក្នុងធុរកិច្ចធានាឲ្យការប្រកួតប្រជែងពាណិជ្ជកម្មប្រព្រឹត្តទៅប្រកបដោយសុចរិតអគ្គនាយកដ្ឋាននេះក៏បានអះអាងថាអគ្គនាយកដ្ឋានខ្លួនអនុវត្តទូនាទីនិងភារកិច្ចផ្អែកលើមូលដ្ឋានគាំទ្រនៃច្បាប់ចំនួន4រួមមានបាប់ស្ដីពីការគ្រប់គ្រងគុណភាពសវត្ថភាពលើផលិតផលទំនិញនិងសេវាបាប់ស្ដីពីកិច្ចការពារអ្នកប្រើប្រាស់បាប់ស្ដីពីការប្រកួតប្រជែងនិងច្បាប់ស្ដីពីសវត្ថភាពម្ហូបអាហារនិងបទបញ្ញត្តិជាធរមានជាច្រើនទៀតFafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ